រដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានណែនាំឲ្យម្ចាស់សិប្បកម្មកែច្នៃគ្រាប់ស្វាយចន្ទីរិះរកមធ្យោបាយបង្កើនតម្លៃទីផ្សារគ្រាប់ស្វាយចន្ទីខូចទ្រង់ទ្រាយបន្ទាប់ពីឆ្លងកាត់ម៉ាស៊ីនបកដែលមានប្រមាណ 20% អាចកាត់បន្ថយអត្រាខូចនេះឲ្យមានកម្រិតទាបដើម្បីបង្កើនប្រាក់ចំណេញបន្ថែមទៀតឯកឧត្តមដិតីណារដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានណែនាំបែបនេះក្នុងដំណាក់ទស្សនកិច្ចកាលពីដើមសប្តាហ៍កន្លងទៅនេះដើម្បីស្វែងយល់ពីសិប្បកម្មកែច្នៃគ្រាប់ស្វាយចន្ទីជ័យសម្បូរដែលស្ថិតនៅភូមិត្រពាំងអរិយឃុំជ័យស្រុកកំពង់ស្វាយនៅក្នុងខេត្តកំពង់ធំដែលកំពុងតែគ្រោងពង្រីកសមត្ថភាពកែច្នៃគ្រាប់ស្វាយចន្ទីដល់ទៅ5000តោននៅឆ្នាំក្រោយឯកឧត្តមដិតនាក៏បានពិនិត្យឃើញថាម្ចាស់សិប្បកម្មក៏ទទួលបាននូវផលចំណេញមួយផ្នែកពីគោលនយោបាយបញ្ចុះថ្លៃអគ្គិសនីសម្រាប់របស់កសិកម្មពី750រៀលក្នុង1គីឡូវ៉ាត់មកនៅត្រឹមតម្លៃ480រៀលក្នុង1គីឡូវ៉ាត់សម្រាប់ការប្រើប្រាស់ពេលយប់ឯកឧត្តមដិតនាបានកោតសរសើរចំពោះគំនិតច្នៃប្រឌិតបង្កើតឧបករណ៍បកសម្បកក្រោះស្វាយចន្ទីរបស់បុគ្គលិកក្រុមហ៊ុនដែលចំណាយថវិកាក្នុងការកែច្នៃតិចប៉ុន្តែផ្ដល់ភាពងាយស្រួលរហ័សនិងប្រសិទ្ធភាពខ្ពស់បើធៀបទៅនឹងឧបករណ៍ដែលម្ចាស់ដំណាំស្វាយចន្ទីដទៃបានបញ្ជាទិញពីប្រទេសជិតខាងបច្ចុប្បន្នក្រុមហ៊ុនសុភ័ណ្ឌធារីបានសម្រេចអនុវត្តគម្រោងវិនិយោគលើដំណាំស្វាយចន្ទីលើផ្ទៃដីជាង 1,200 ហិកតាលើផ្ទៃដីសម្បត្តិសេដ្ឋកិច្ចស្ថិតនៅក្នុងភូមិចង់ស្ពានខុំខ្វាលស្រុកជីក្រាញ់ខេត្តសៀមរាបដែលទទួលបានពីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនៅក្នុងឆ្នាំ2006សូមបញ្ជាក់ដែរថារដ្ឋាភិបាលកម្ពុជាដែលដឹកនាំដោយសម្តេចនាយកហ៊ុនសែនកំពុងជំរុញការកែច្នៃគ្រាប់ស្វាយចន្ទីនៅក្នុងស្រុកដើម្បីបំរើទៅដល់ការនាំចេញទៅក្រៅប្រទេសដោយសម្តេចនាយកបានគូបញ្ជាក់ថាកម្ពុជាផលិតបានក្រោះស្វាយចន្ទីច្រើនជាងគេបំផុតនៅក្នុងពិភពលោកចំនួន 1,180,000 តោនក្នុងឆ្នាំ2021ដែលនាំមកប្រទេសកូដេវ័រដែលផលិតបាន 1,100,000 តោននិងប្រទេសឥណ្ឌាផលិតបាន 800,000 តោន។